បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការរកលុយជាមួយនឹង app បរទេសមួយដែលមានឈ្មោះថា App Givvy បាទចំពោះ app មួយហ្នឹងគឺវាបានចេញយូរឆ្នាំមកហើយដែរប៉ុន្តែ app ហ្នឹងនៅតែអាចបន្តរកលុយបានហើយទឹកខ្ញុំសម្រេចចិត្តលើកយក app នេះមក review ឡើងវិញបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងដោយសារតែមួយរយៈនេះគឺប្រហែលថ្ងៃមុននេះគឺ app នឹងមានការចំណាយតម្រង់ថ្មីគឺតាមរយៈការដកលុយបាទអញ្ចឹងចំពោះការពីមុនគឺតើតើយើងរកបានគ្រប់ចំនួន29សេនទើបយើងអាចធ្វើការដកលុយចូលទៅក្នុងគណនី PayPal បានប៉ុន្តែ app នេះឥឡូវគឺយើងអាចដកលុយបានច្រើនកាបូបលុយបាទអញ្ចឹង app នេះពីមុនយើងអាចដកលុយបានតាមរយៈកាបូបលុយ PayPal តែប៉ុណ្ណោះប៉ុន្តែឥឡូវយើងអាចដកលុយតាមរយៈ Coinbase PayPal Binance ក៏បានដែរអញ្ចឹងបងប្អូនទាំងគ្នារកបានតែ19សេនគឺបងប្អូនអាចដកលុយចូលទៅក្នុង Coinbase បានហើយប៉ុន្តែឥឡូវនេះគឺសម្រាប់ការដកលុយចូលទៅក្នុងគណនី PayPal គឺតើតែយើងមានគ្រប់ចំនួន99សេនទៅយើងអាចធ្វើការដកបានបាទដោយសារតែ PayPal គឺគេកាត់សេវាណាកាត់សេវាចំនួន1សេនបាទអញ្ចឹងគេតម្រូវឲ្យលក្ខខណ្ឌត្រូវតែយើងគ្រប់ចំនួនចាប់ពី$1ទៅយើងអាចវេលុយបានអញ្ចឹងបើអត់គ្រប់ចំនួន$1ទេគឺអត់អាចវេចូល PayPal បានទេបាទអញ្ចឹងបងប្អូនអរគ្នាក៏អាចដកលុយចូលទៅក្នុងកាបូបលុយ Binance បានដែរអញ្ចឹងកាបូបលុយទាំង3ទាំងអស់ហ្នឹងសម្រាប់បងប្អូនអរគ្នាអត់ទាន់ចេះបង្កើតទេគឺខ្ញុំនឹងដាក់ link ពីរបៀបនៃការបង្កើតកាបូបលុយទាំងអស់ហ្នឹងនៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងអញ្ចឹងបងប្អូនគ្រាន់តែចូលទៅមើលទៅបងប្អូននឹងដឹងពីរបៀបនៃការបង្កើតកាបូបលុយទាំងអស់នេះហើយដូចជា Coinbase PayPal ឬក៏ Binance ហើយបងប្អូនក៏អាចដកចូលទៅក្នុង Amazon ផងដែរបាទអញ្ចឹង Amazon គឺជាទីផ្សារអនឡាញដ៏ធំមួយនៅអាមេរិកអញ្ចឹងបងប្អូនអាចធ្វើការទិញទំនិញផ្សេងៗតាមរយៈ Amazonប៉ុន្តែតើយើងមានលុយគួរសមដែរបើយើងអាចទិញបានអញ្ចឹងបងប្អូនអាចដកលុយចូលក្នុង Coinbase បាន PayPal បានឬក៏ Binance ក៏បានដែរអញ្ចឹងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនសិនពីរបៀបនៃការរកលុយជាមួយវាបាទព្រោះថា app ហ្នឹងគឺជា app ដែលល្អហើយខ្ញុំធ្លាប់បានដកលុយបានពិតប្រាកដហើយជាមួយ app មួយនេះឥឡូវយើងចូលទៅមើលពីរបៀបនៃការបង្កើត app នេះដើម្បីយើងរកលុយទាំងអស់គ្នាជាមួយវាបាទចឹងដើម្បីចុះឈ្មោះដំឡើង app នេះរកលុយលើទូរស័ព្ទដៃរបស់យើងបានសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទចឹងបងប្អូនឃើញនេះគឺជា channel របស់ខ្ញុំដែលមានឈ្មោះថា DARA Make Money បាទចឹងសម្រាប់បងប្អូនដែលមកថ្មីសូមថាជួយចុច subscribe និងចុចរូបកណ្ដឹងផងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទចឹងបងប្អូនអរគ្នាចង់ចុះឈ្មោះរកលុយជាមួយ App Givvy នេះបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទចឹងបងប្អូនគ្រាន់ចុចលើសញ្ញាព្រួយនេះមកបន្តមកទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះដែលខ្ញុំនឹងសរសេរថាចុចលើ link ខាងក្រោមដើម្បីធ្វើការដំឡើងកម្មវិធីចឹងបងប្អូននឹងឃើញ link ពណ៌ខៀវៗខាងក្រោមនេះហើយបាទចឹងបងប្អូនគ្រាន់ចុចលើ link ហ្នឹងមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃការដំឡើងកម្មវិធីនេះតែម្ដងបាទចឹងបងប្អូនឃើញនេះគឺជាកម្មវិធីហ្នឹងហើយចឹងបងប្អូនគ្រាន់ចុចលើពាក្យថា install ឬក៏ដំឡើងមកបើសិនវាដំណើរការដល់អក្សរខ្មែរវាដាក់ពាក្យថាដំឡើងបាទចឹងបងប្អូនចុចលើពាក្យដំឡើងក៏បាន install ក៏បានដែរហើយរងចាំប្រហែលរយៈពេល7 នាទីគឺវាដំឡើងពេញគឺវានឹង load ចេញមកជាទម្រង់បែបនេះចឹងបងប្អូននឹងឃើញកន្លែងនេះគេដាក់ពាក្យថា play បាទចឹងបងប្អូនគ្រាន់ចុចលើពាក្យថា play នេះមកគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់នៃការចុះឈ្មោះតែម្ដងអញ្ចឹងមុននឹងឈានចូលទៅដល់ការចុះឈ្មោះគឺវាឲ្យយើងធ្វើការជ្រើសរើសជាភាសានិងរូបិយប័ណ្ណវត្ថុជាមុនសិនអញ្ចឹងភាសាឥឡូវនេះគឺវាអាប់ដេតច្រើនមានដូចជាភាសាប៉ូទុយហ្គាល់ ឥណ្ឌូនេស៊ី អេស្ប៉ាញឬក៏រុស្ស៊ីជាដើមអញ្ចឹងភាសាដែលយើងអាចប្រើបានសម្រាប់ខ្ញុំអត់សូវខ្លាំងភាសាអង់គ្លេសទេប៉ុន្តែយើងអាចយល់បានខ្លះណាអញ្ចឹងខ្ញុំសូមជ្រើសយកភាសាអង់គ្លេសហើយរូបិយប័ណ្ណវត្ថុខ្ញុំសូមជ្រើសយករូបិយវត្ថុដុល្លារបាទព្រោះថាមានដូចជាយូរ៉ូហ្នឹងសិតតែលុយដែលខ្ញុំអត់ទៅដែរប្រើដែរស្គាល់ទេស្គាល់ដែរប៉ុន្តែយើងដែរប្រើណាយើងមានតែដុល្លារទេដែលខ្មែរយើងគាត់ប្រទេសខ្មែរយើងប្រើទូលំទូលាយដែរអញ្ចឹងខ្ញុំសូមជ្រើសយករូបិយប័ណ្ណវត្ថុដុល្លារអញ្ចឹងបងប្អូនក៏ចុចលើវាមកដើម្បីឲ្យវា load ចេញជាពណ៌ក្រហមបាត់នេះមកបាទបងប្អូនចុច load ចេញជាពណ៌ក្រហមបាត់ហ្នឹងមកបន្តទៀតបងប្អូនក៏លេខមកខាងក្រោមបងប្អូននឹងឃើញពាក្យថា continue បាទចឹងបងប្អូនគ្រាន់ចុចលើពាក្យថា continue នេះមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃការចុះឈ្មោះតែម្ដងបាទចឹងយើងអាចចុះឈ្មោះតាមរយៈពីររបៀបទី1យើងអាចចុះឈ្មោះតាមរយៈ Facebook និងរបៀបទី2យើងអាចចុះឈ្មោះតាមរយៈ Google មានន័យថាចុះឈ្មោះតាមរយៈ Gmail បាទចឹងសម្រាប់បងប្អូនដែលអត់សូវចេះប្រើ Gmail account ទេយើងអាចចុចឈ្មោះតាមរយៈ Facebook បាទបងប្អូនគ្រាន់ចុចលើ Facebook នេះមកបាទចឹងជំហានដំបូងយើងក៏លេខមើលខាងក្រោមជាមុនសិនមុននឹងយើងធ្វើការចុះឈ្មោះណាបងប្អូនក៏លេខមើលខាងក្រោមនេះបងប្អូននឹងឃើញសញ្ញាត្រង់ជ្រូកនេះមួយចឹងបងប្អូនឃើញកន្លែងនេះចឹងកន្លែងហ្នឹងគេឲ្យយើងធ្វើការ tick ដើម្បីយើងយល់ព្រមជាមួយលក្ខខណ្ឌផ្សេងនៅក្នុងកម្មវិធីហ្នឹងណាចឹងបងប្អូន tick កន្លែងនេះមកបាទបងប្អូន tick ឲ្យវា load ចេញជាសញ្ញាគ្រីសនេះមកដើម្បីយើងយល់ព្រមជាមួយលក្ខខណ្ឌផ្សេងដែលកម្មវិធីគេតម្រូវឲ្យយើងព្រមតាមណាហើយកម្មវិធីលក្ខខណ្ឌទាំងអស់ហ្នឹងគឺវាអត់មានបញ្ហាទេវាអត់មានគ្រោះថ្នាក់ដល់យើងទេបាទបងប្អូនចុចវា load សញ្ញា tick មកបន្តទៀតបងប្អូនធ្វើការជ្រើសរើសរបៀបនៃការចុះឈ្មោះអញ្ចឹងសម្រាប់បងប្អូនដែលចង់ចុះឈ្មោះតាមរយៈ Facebook វាងាយស្រួលណាបងប្អូនគ្រាន់ចុចលើរូប Facebook នេះមកគឺវានឹង load
ចូលទៅក្នុងទម្រង់ដែលឲ្យយើងធ្វើការ continue ជាមួយ Facebook របស់យើងចុះបងប្អូនគ្រាន់ចុចលើពាក្យ continue ជាមួយ Facebook មកគឺវានឹងនាំបងប្អូនចូលក្នុងទម្រង់នៃ app តែម្ដងហើយសម្រាប់បងប្អូនទាំងអស់គ្នាចង់ចុះឈ្មោះជាមួយនឹង Gmail account បងប្អូនចុចលើពាក្យថា Google account នេះមកអញ្ចឹងគឺវានឹងនាំបងប្អូនឬក៏បង្ហាញបងប្អូនជាមួយទម្រង់បែបនេះសម្រាប់បងប្អូនទាំងអស់គ្នាដែលមាន Gmail account ច្រើនអញ្ចឹងវាតម្រូវយើងធ្វើការជ្រើសរើសអញ្ចឹងបងប្អូនជ្រើសរើស Gmail account មួយមកហើយសម្រាប់បងប្អូនដែលមាន Gmail account តែមួយទេនៅពេលបងប្អូនចុចលើពាក្យថា Gmail account គឺវានាំបងប្អូនចូលមកក្នុងទម្រង់នៃ app នេះតែម្ដងហើយបងប្អូនឃើញនេះគឺជាទម្រង់ដំបូងគឺគេណែនាំឲ្យយើងដឹងថាសម្រាប់បងប្អូនដែលចង់ដកលុយចូលក្នុង PayPal ឥឡូវនេះគឺតើតែបងប្អូនគ្រប់ចំនួន$1ទៅយើងអាចដកបានបាទកាលពីមុនគឺតែ29សេនទេតែឥឡូវ$1បាទអញ្ចឹងបងប្អូនឡើយនេះវាអត់បញ្ហាទេបងប្អូនជួយទៅ continue មកបងប្អូនក៏អាចដកលុយចូលក្នុង Coinbase បានដែរបាទឥឡូវឃើញថាពេលនេះយើងបានធ្វើការចុះឈ្មោះរួចរាល់ហើយជាមួយនឹង App Givvy មួយនេះឥឡូវខ្ញុំនឹងចូលទៅបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយនៅលើ App ផ្ទាល់តែម្ដងដោយសារតែទម្រង់ទាំងអស់នេះគឺខ្ញុំបានធ្វើការ screenshot លើវីដេអូទេដើម្បីបង្ហាញជូនបងប្អូនឲ្យងាយស្រួលយល់ឥឡូវចូលទៅមើលពីការបង្ហាញនៅលើ App ផ្ទាល់តែម្ដងពីរបៀបនៃការរកលុយជាមួយវាបាទបងប្អូនទាំងអស់គ្នាឥឡូវឃើញថាយើងបានចូលមកដល់ក្នុង App នេះផ្ទាល់ហើយឥឡូវដើម្បីរកលុយជាមួយវាបានអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយតាមរបៀបទី1បាទអញ្ចឹងចំពោះលក្ខខណ្ឌនៃការរកលុយនៅលើ App Givvy នេះគឺតម្រូវបងប្អូនទាំងអស់គ្នាសន្សំជាកាក់បងប្អូននឹងឃើញកាក់ខាងលើនេះបាទកាក់ហ្នឹងគឺយើងអាចយកទៅបដូរជាលុយបានអញ្ចឹងដើម្បីយើងរកកាក់ហ្នឹងឥឡូវខ្ញុំនឹងបង្ហាញបងប្អូនតាមមួយរបៀបឥឡូវយើងចូលមើលពីរបៀបទី1របៀបទី1គឺការ check in ការ check in មានន័យថាការចុច claim ជារៀងរាល់ថ្ងៃអញ្ចឹងនៅថ្ងៃទី1ទី2បងប្អូនឃើញហើយអញ្ចឹងបងប្អូនគ្រាន់តែចុចលើកន្លែងនេះមកនេះកន្លែងពាក្យថា claim បងប្អូនចុចលើវាមកបងប្អូននឹងឃើញវាលោតសញ្ញា tick មានន័យថាយើងបាន claim បានចំនួន1កាក់អញ្ចឹងថ្ងៃទី2យើង claim បាន2កាក់ថ្ងៃទី3 claim 4កាក់ទី4 claim បាន8កាក់ទី5 claim បាន16កាក់អញ្ចឹងគេទាមទារឲ្យបងប្អូនអស់នេះ claim ជារៀងរាល់ថ្ងៃប្រសិនបើបងប្អូនអស់គ្នាអត់បានចូល claim នៅថ្ងៃណាមួយគឺវានឹង load ឲ្យយើងទៅ claim នៅថ្ងៃទី1វិញអញ្ចឹងវាធ្វើឲ្យយើងខាតកាក់ណាព្រោះថាបើយើង claim កាន់តែយូរទៅគឺយើងបានកាក់កាន់តែច្រើនជាមួយ app មួយហ្នឹងហើយបាទអញ្ចឹងនេះគឺជារបៀបនៃការរកលុយទី1បាទអញ្ចឹងយើងចូលមើលពីរបៀបនៃការរកកាក់ទី2បងប្អូនឃើញខាងក្រោមនេះជារូបកាដូបាទជារូបកាដូណាអញ្ចឹងបងប្អូនឃើញហើយកាដូទាំងអស់ហ្នឹងគឺយើងអាចទទួលបានចាប់ពី2ទៅ6កាក់អញ្ចឹងបងប្អូនគ្រាន់ចុចពាក្យថា tap to get នេះមកបាទចុចលើរូបកាដូហ្នឹងមកបន្ទាប់បន្តិចគេនឹងបង្ហាញគឺណែនាំបងប្អូនគឺថានៅពេលកាដូនឹងវារត់ពេញម៉ោងគឺយើងទទួលបានកាក់ឥឡូវគឺបងប្អូនចុចលើពាក្យ OK មកម៉ោងហ្នឹងគឺម៉ោងកន្លែងនេះអញ្ចឹងនៅពេលម៉ោងហ្នឹងវាលោតចប់គឺគេនឹងឲ្យបងប្អូនទាំងអស់គ្នាចុច claim កាក់ហ្នឹងហើយបាទអញ្ចឹងបងប្អូនមើលម៉ោងខាងក្រោមមកពេលម៉ោងលោតចប់បងប្អូនទាំងអស់គ្នានឹងអាចចុច claim បានអញ្ចឹងយើងទទួលបានកាក់ហើយបន្ទាប់ពីបងប្អូន claim ហើយយើងអាចចុចកន្លែងនេះទៀតមកដើម្បីវារ៉ាន់ម៉ោងទៀតមកពេលម៉ោងវាលោតចប់គឺយើងទទួលបានចុចពាក្យថា claim របស់យើងទទួលបានកាក់បន្ថែមទៀតហើយអញ្ចឹងកាដូគឺវាមាន4កាក់តិចច្រើនគឺវាតាមនៅកម្មវិធីគេតម្រូវឲ្យយើងចុចបាទអញ្ចឹងនេះគឺជារបៀបនៃការរកកាក់ទី2ឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការរកកាក់ទី3ការរកកាក់ទី3គឺការលេងហ្គេមបាទការលេងហ្គេមនៅក្នុងហ្គេមហ្នឹងណាហ្គេមដូចជាការលេងហ្គេមទ្រាបាទលេងហ្គេមគិតលេខឬក៏លេងហ្គេមចងចាំឥឡូវទៅហោខ្ញុំបង្ហាញបងប្អូនក្នុងហ្គេមនេះមួយក្នុងមួយហ្គេមលេងម្ដងគឺយើងទទួលបានចំនួន4កាក់ហើយនៅក្នុងហ្នឹងគឺមានយើងលេងយើងអាចលេងបាន6ហ្គេមបាទគឺវាមានជីវិតរបស់វាក្នុងហ្នឹងឥឡូវយើងចុចពាក្យថា start មកហើយបងប្អូនឃើញហើយគេនឹងបើកឲ្យយើងចងចាំគេបើកយើងចងចាំឥឡូវគេឲ្យយើងចុចលើរូបដូចគ្នាណាអញ្ចឹងនៅក្នុងរូបទាំងអស់ហ្នឹងគឺមាន2រូបទេដែលដូចគ្នាហើយគឺមាននាទីបើសិនបើនាទីលោតចប់ហើយយើងអត់ទាន់ជ្រើសរើសទៀតគឺមានន័យថាយើងចាញ់ឥឡូវខ្ញុំគិតថារូបនេះដូចគ្នាបាទបងប្អូនឃើញគឺដូចគ្នាមែនអញ្ចឹងយើងចុចមកបាទខុសបាទនេះខុសអានេះបើកសិនមកអានេះខុសទៀតអញ្ចឹងមានន័យថាយើងចាញ់អញ្ចឹងមានន័យថាយើងចុចខុសតែ3ដងគឺយើងនឹងចាញ់ហើយគឺវានឹងលោតចូលកន្លែងផ្សាយពាណិជ្ជកម្មបងប្អូនចុចខ្វែងមកអញ្ចឹងបើសិនបងប្អូនអត់ចង់លេងម្ដងទៀតបងប្អូនចុចពាក្យថា try again មកឥឡូវខ្ញុំសូមបង្ហាញបងប្អូនម្ដងទៀតថាឲ្យយើងចងចាំណាឥឡូវយើងមើលឲ្យចងចាំសិនទៅឥឡូវរូបនេះបាទដូចគ្នានឹងចាំអញ្ចឹងរូបនេះដូចមួយរូបនេះបាទរូបនេះដូចមួយរូបនេះបាទអញ្ចឹងបងប្អូនឃើញហើយតោះទៀតយើងចុចទៀតមកឧទាហរណ៍អញ្ចឹងរូបនេះខុសគ្នារូបនេះដូចមួយរូបនេះបាទអញ្ចឹងរូបនេះដូចជាមួយនឹងរូបនេះខុសទៀតបាទអញ្ចឹងរូបនេះដូចជាមួយរូបនេះអញ្ចឹងមានន័យថាសល់ប៉ុណ្ណឹងមានន័យថាយើងឈ្នះយើងចុចត្រូវទាំងអស់មានន័យយើងឈ្នះហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ឲ្យកាក់យើងគុណនឹង2អញ្ចឹងយើងលេងហ្គេមម្ដងយើងទទួលបានចំនួន4កាក់អញ្ចឹងបើយើងចង់បានកាក់គុណនឹង2បងប្អូនឃើញឡើយនេះបងប្អូនចុចលើពាក្យថា watch វីដេអូមកបងប្អូនមើលវីដេអូមកគឺកាក់របស់យើងគុណនឹង2ហើយបើឧទាហរណ៍ថាបងប្អូនចុចដៃនឹងមកគឺកាក់យើងគុណនឹង2ហើយឥឡូវខ្ញុំអត់ចង់វីដេអូវាចំណាយពេលវែងណាអញ្ចឹងបងប្អូនឡើយនឹងគាត់ជាយល់ហើយយើងចុចពាក្យថា cancel នេះគឺជារបៀបនៃការរកលុយទី3ឥឡូវយើងចុចពាក្យថា back មកសម្រាប់បងប្អូនចង់លេងម្ដងទៀតបងប្អូនចុចពាក្យ try again សម្រាប់បងប្អូនចង់ចូលក្នុងទម្រង់ដើមបងប្អូនចុចពាក្យថា back
mà chân game được ở nắng cứ được bây giờ dương lính cứ cả viên lụt làm một hàng lừa đấy cứ cả một ngày giờ hai cái dương độ ban chuyển nốt bay tới 4 rồi cả này bây giờ mà dương xa cho một lên game được trong app nâng lực chân number 2 bóng ôn đọc nàyเป็นการlốiหรือกะที่ 4 คือตามอย่างการนายนอนมันเพียงบางคนคือไปแต่ invite friend อะไรเนี่ยบางคนจะไปทาง start มามันตอมที่บองโอนมันคือไงหลายนี่คือการนายนอนมันเพียงคือยังนายนอนมันเนี้ยยังตัวบ้านจำนวนปีโรยกะพอเดี๋ยวใบนายนอนมันเพียงบ้านนะบางคนก็จะไปทางเซียหรือกับ copy link มาจะบางคนจะไปทางเซียมาคือเป็นnumber 2บางคนจำนวนมันได้สังคมโซเชียลมีเดียเซ็งๆโดยที่messenger chat Facebook ឬក៏ Telegram ចឹងបងប្អូនអាចណែនាំភ័ក្ររបស់យើងតាមរយៈទាំងអស់ហ្នឹងទៅដល់ពេលមិត្តភ័ក្ររបស់យើងគាត់ចុះឈ្មោះតាមរយៈ link របស់យើងគឺយើងទទួលបានកាក់ហើយបាទអញ្ចឹងគឺអត់ពិបាកទេក្នុងទម្រង់ទាំងអស់ហ្នឹងយើងចុចពាក្យថា back មកវិញមកចឹងបងប្អូនឃើញហើយនេះគឺជារបៀបនៃការរកលុយឬក៏រកកាក់នៅក្នុង app ហ្នឹងអញ្ចឹងកាក់ហ្នឹងដែលយើងសន្សំទៅដើម្បីដូរជាលុយអញ្ចឹងតើយើងអាចដូរដោយរបៀបណាចុះបងប្អូនក៏លេខមើលខាងក្រោមបងប្អូនឃើញកន្លែងនេះកន្លែងរូបដុល្លារហើយរូបព្រួញ2បាញ់ជុំវិញហ្នឹងបងប្អូនចុចលើវាមកបន្ទាប់មកទៀតកន្លែងនេះគឺគេបានបញ្ជាក់បងប្អូនថាយើងអាចដកលុយចូលក្នុង coin បេះបានណាបាទអញ្ចឹងនេះគ្រាន់តែជាការណែនាំតែប៉ុណ្ណោះយើងអាចដកលុយចូលក្នុង Binance បាន coin បេះក៏បានបងប្អូនចុចពីថា OK មកបន្ទាប់ទៀតបងប្អូនឃើញកន្លែងនេះអញ្ចឹងកាក់គឺចំនួន130កាក់គឺយើងអាចដូរបានចំនួន1សេនបាទអញ្ចឹងដើម្បីដូរកាក់នឹងបានបងប្អូនគ្រាន់តែចុចពីថា convert ឡើងនេះ convert មកបាទបន្ទាប់ទៀតបងប្អូនចុចពីថា continue ឡើងនេះអញ្ចឹងកន្លែងនេះគេចង់ណែនាំពីរបៀប website គេ websiteដើម្បីដូរលុយជាមួយ App Givvy អីចឹងបងប្អូនចុចកន្លែងនេះមកបាទបងប្អូនចុចកន្លែង continue នេះមកបន្តទៀតបងប្អូនចុចពីថា grade មកមានន័យថាយើងបានដូរបានហើយចឹងបងប្អូនឃើញកន្លែងនេះលុយរបស់យើងគឺមានចំនួន1សេនហើយលុយកាក់ខាងយើងខាងលើនេះគឺវាចុះហើយដំបូងគឺមាន200កាក់ឥឡូវសល់តែ78កាក់ឯងចឹងនេះគឺជារបៀបនៃការដូរកាក់ទៅជាលុយហើយចំពោះការដកលុយគឺនៅពេលខ្ញុំគ្រប់ចំនួនដកលុយគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទបងប្អូនឃើញកន្លែងនេះកន្លែងពីថា withdraw បងប្អូនចុចលើវាមកបងប្អូននឹងឃើញយើងអាចដកលុយចូល coin base PayPal និង Binance ហើយចំពោះការដកលុយខ្ញុំសូមធានាថានៅពេលយើងគ្រប់ចំនួនការដកលុយគឺយើងអាចដកលុយបានពិតប្រាកដមែនជាមួយ app នេះព្រោះថាមានអ្នកដកលុយបានច្រើនហើយរូបខ្ញុំផ្ទាល់ក៏ធ្លាប់ដកលុយដែរជាមួយ app នេះបាទចំពោះវីដេអូនេះគឺមនុស្សនៅច្រើនទេហើយខ្ញុំក៏សូមបញ្ចប់វីដេអូប៉ុណ្ណឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាមានចម្ងល់ផ្សេងៗពាក់ព័ន្ធជាមួយការរកលុយជាមួយ app នេះអាច comment ឬក៏អាច chat មកខ្ញុំផ្ទាល់តាមរយៈ Facebook ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកមកថ្មីសូមកុំភ្លេចនៅការចុច subscribe ឬចុចរូបកណ្ដឹងដើម្បីទាន់រកក្រោយពី channel របស់ខ្ញុំផងបាទសូមអរគុណសូមគោរពលា